ពិធីបិទរដូវរដូវកណ្ដាលនៃកីឡារដ្ឋានសម្បុកបាក់សៃក្នុងទីក្រុងប៉េកាំងការពិធីថ្ងៃអាទិត្យនៅក្នុងការបិទព្រឹត្តិការកីឡាអូឡ িম ពិកឬដូវរងានិងកីឡាប៉ារ៉ាលីមពិកទីក្រុងប៉េកាំងឆ្នាំ2022ប្រធានាធិបតីជិនឡូស៊ីជីងភីងមានដឹកនាំគូជិនផ្សេងផ្សេងទៀតដូចជាលោកលីខឺឈាងលោកលីចាន់ស៊ូលោកវ៉ាងយ៉ាងលោកចាវលើជីនិងលោកវ៉ាងជីសានបានចូលរួមនៅក្នុងពិធីបិទនៅពហុកីឡារដ្ឋានជាតិនេះជាមួយនឹងប្រធានបទភាពកក់ក្តៅគ្មានទីបញ្ចប់នៅក្នុងពិធីបានចាប់ផ្ដើមនៅម៉ោង20 ដែលមានអ្នកទស្សនាប្រមាណ30000អ្នកកីឡាករ1000អ្នកនិងអ្នកដំណាងជាច្រើនអ្នកទៀតបានចូលរួមអ្នកសម្ដែងរួមទាំងជនពិការមួយចំនួនបានធ្វើបតបង្ហាញដល់ទស្សនិកជនជាមួយនឹងការសម្ដែងដ៏គួរឲ្យចាប់អារម្មណ៍ក្នុងពិធីនេះផងដែរសហការឧបត្ថម្ភដោយធនធានគីអភិវឌ្ឍជនបទនិងកសិកម្មនំបីកសិករនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គម នៅក្នុងពិធីនេះតងជាតិប៉ារ៉ាលីមពីកត្រូវបានបញ្ទៀបនឹងប្រកួតជួនអភិបាលរងក្រុងមីឡាននិងអភិបាលក្រុងខុនទីណាអេមបេស៊ូដែលជាទីក្រុងនៃប្រទេសអ៊ីតាលីដែលនឹងធ្វើជាសហម្ចាស់ផ្ទះនៃព្រឹត្តិការកីឡាប៉ារ៉ាលីមពីករដូវរងានៅឆ្នាំ2026ប្រធានគណៈកម្មាធិការប៉ារ៉ាលីមពីកអន្តរជាតិ IPC លោក Andrew Person បានប្រកាសថាព្រឹត្តិការកីឡាអូឡ িম ពីករដូវរងាក្នុងទីក្រុងប៉េកាំងឆ្នាំ2022ត្រូវបានបិទជាស្ថានភាពដោយនាយកថា តន្ត្រីនេះបានកាត់សមគលនៅថ្ងៃរះថ្មីសម្រាប់កីឡាប៉ារ៉ាលីមពីករដូវរងាភ្លេងបានចេញពីគົບភ្លេងប៉ារ៉ាលីមពីកបានរលត់បន្តិចម្ដងបន្តិចម្ដងជាមួយនឹងប័ណ្ណជំនឿសណូហ្វ្លេកដែលប្រគំដោយវីយូលុង